សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកវិធានបទមួយយកមកនិយាយអំពីជំងឺស្រូវដែលកសិករត្រូវដឹងបើមិនដឹងអាចខាតផលច្រើនស្រូវដើម្បីឲ្យបានផលច្រើនមិនមែនតែដាក់ជីត្រឹមត្រូវទេប៉ុន្តែត្រូវដឹងនិងការពារជំងឺស្រូវឲ្យទាន់ពេលវីដេអូនេះខ្ញុំនឹងបង្ហាញជំងឺស្រូវដែលជួបញឹកញាប់សញ្ញាសម្គាល់និងវិធីការពារងាយៗ 1. ជំងឺស្លឹកអុចជំងឺនេះជួបញឹកញាប់ខ្លាំងជាពិសេសនៅរដូវប្រាំងឬអាកាសធាតុប្រែប្រួលសញ្ញាសម្គាល់ស្លឹកមានស្នាមអុចពណ៌ប្រផេះឬត្នោតស្រូវលូតលាស់យឺតបើធ្ងន់អាចឆេះស្លឹកវិធីការពារកុំដាក់ជីអ៊ុយរ៉េច្រើនពេករក្សាទឹកឲ្យសមរម្យប្រើពូជធន់នឹងជំងឺ 2. ជំងឺស្លឹកលឿងជំងឺនេះច្រើនកើតក្រោយភ្លៀងឬទឹកជ្រៅសញ្ញាសម្គាល់ស្លឹកចាប់ផ្ដើមលឿងពីចុងបន្តិចម្ដងខ្លាចជាពណ៌ត្នោតស្លឹកស្ងួតឆេះវិធីការពារកុំឲ្យទឹកជ្រៅពេកសម្អាតស្រែឲ្យស្អាតកុំដាក់ជីលើសកម្រិត 3. ជំងឺស្លឹករលួយជំងឺនេះកើតនៅស្រែសើមនិងស្រូវដុះក្រាស់សញ្ញាសម្គាល់ស្នាមត្នោតនៅកន្ទុយស្លឹកស្រូវងាយដួលវិធីការពារកុំដាក់ស្រូវក្រាស់ពេកបន្ថយជីអាស៊ូតឲ្យខ្យល់ចូលស្រែបានល្អ 4. ជំងឺស្រូវមិនចេញផ្កាជំងឺនេះធ្វើឲ្យគ្រាប់ស្រូវទទេសញ្ញាសម្គាល់ក្បាលស្រូវខ្មៅគ្រាប់មិនពេញផលថយច្រើនវិធីការពារដាក់ជីត្រឹមវគ្គបន្ថែមប៉ូតាស្យូមខេកុំដាក់អ៊ុយរ៉េចុងវគ្គច្រើនពេក 5. គន្លឹះការពារជំងឺស្រូវសំខាន់ពិនិត្យស្រែជាប្រចាំមើលពណ៌ស្លឹកស្រូវរក្សាទឹកឲ្យសមរម្យប្រើជីធម្មជាតិបន្ថែមកុំប្រើថ្នាំគីមីដោយមិនចាំបាច់ 6. ជំងឺស្រូវបើដឹងទាន់ពេលអាចការពារបានកាត់បន្ថយខាតបង់បង្កើនទិន្នផលកសិករឆ្លាតមិនរងចាំឲ្យស្រូវឈឺធ្ងន់ទើបព្យាបាលបើអ្នកចង់បានវីដេអូបន្តអំពីសត្វល្អិតស្រូវឬវិធីព្យាបាលជំងឺស្រូវតាមធម្មជាតិសូមចុច Subscribe Like និង Comment ជំងឺស្រូវ